ីបំជីបំជីបំសរសៃណាក់នេះខ្ញុំបានបន្លែងសូមសាកុំមកកាន់វីដេអូថ្មីនៅក្នុង page Selcard Play ក៏ដូចជាសូមសាកុំមកកាន់ប្រទេសហ្វីលីពីនហើយថ្ងៃនេះខ្ញុំនឹងនាំអ្នកនរនេះទៅលេងកោះមួយដែលមានចម្ងាយប្រហែលជា1581គីឡូម៉ែត្រពីទីក្រុងភ្នំពេញរបស់យើងនោះគឺជាកោះ El Nido ហើយ El Nido នោះគឺបកប្រែពីភាសាអេស្ប៉ាញមកវិញបានន័យថាសំបុកហើយគឺជាទីក្រុងកោះមួយដែលនៅលើកោះប៉ាឡាវ៉ាន់ប្រទេសហ្វីលីពីនអញ្ចឹងពេលដែលយើងធ្វើដំណើរទៅគឺយើងហោះពីប្រទេសកម្ពុជាយើងទីក្រុងភ្នំពេញទៅម៉ានីឡាហើយបន្ទាប់មកបាត់យើងជិះពីម៉ានីឡាទៅប្រលានផេត្រូប្រិនសេសាប្រហែលជា1ម៉ោងកន្លះហើយបាត់យើងបន្តដំណើរតាមឡានវ៉ែនឬក៏ឡានបាសប្រហែលជា6ទៅ8ម៉ោងទៀតទៅដល់ទីក្រុង El Nido ហ្នឹងសម្រាប់ដំណើរកសាន្តមួយនេះបុនលេងបានជ្រើសរើសធួពី cloak ប៉ុន្តែធួដែលបុនលេងបានជ្រើសរើសគឺមានធួ A និងធួ C ហើយធួ A គឺតម្លៃប្រហែលជា19ដុល្លារក្នុងម្នាក់ហើយបើសិនជាធួ C វិញគឺតម្លៃប្រហែលជា22ដុល្លារក្នុងម្នាក់អញ្ចឹងចောင်းនៅច្បាស់អ្នកនរគ្នាអាចឆែកលើ app cloak បានយើងនឹងបង្ហាញអ្នកនរគ្នាពីធួ A ក៏ដូចជាធួ C ចូលគ្នាតែម្ដងអញ្ចឹងយើងបានទៅលេងកោះ Seven Commando Beach ហើយយើងឃើញថាកោះនេះស្អាតណាស់តែអ្នកមកលេងក៏ស្អាតស្អាតដែរបាទឃើញហ្នឹងហើយ It is Jakov our guide today. Welcome to the Philippines and welcome to El Nido, the last paradise of Palawan. Salamat Pinoy, salamat po. តាមរឿងដំណាលពីប្រជាជននៅក្នុងតំបន់គឺការពីចំនួនមុនគឺមានកម្ងដោជប៉ុន7អ្នកបានមកដល់កោះហ្នឹងហើយក៏ដូចជារស់នៅលើកោះហ្នឹងក្នុងសង្គ្រាមលោកលើកទី2អស់មួយយ៉ាងBig Lagoon គឺជាអាងទឹកមួយដែលភូមិព័ទ្ធទៅដោយប្រជុំភ្នំក៏ដូចជាអ្នកទាំងអស់គ្នាអាចហែលទឹកទៅបានតែវាមានចម្ងាយ500ម៉ែត្រទៅអញ្ចឹងនៅក្នុងគេឲ្យយើងជួលខាយ៉ាក់ជិះទៅដូចនៅក្នុងវីដេអូហ្នឹងអញ្ចឹងពួកយើងបានជិះខាយ៉ាក់ទៅហើយវាគឺជា experience ល្អបំផុតព្រោះវាជាលើកទី1ដែលខ្ញុំជិះខាយ៉ាក់បាត់យល់ហើយឥឡូវមកអុំទូខាយ៉ាក់អ្នកទាំងអស់គ្នាកັບសេរីតែម្ដងអឺម្នាក់កាច់កូនណាកាច់កូនមកធ្វើកូនស្អីគេឡើយមកណាកាច់គេណាអើយហាប់ថប់តែម្ដងអាងទូរស័ព្ទគេចូលទឹកអត់ធូរគេមក vlog មកណាបន្ទាប់ទៀតក៏យើងបានញ៉ាំអាហារថ្ងៃត្រង់នៅលើទូកតែម្ដងបន្ទាប់ពីយើងញ៉ាំអាហារថ្ងៃត្រង់ហើយយើងក៏បានមុជទឹកមើលផ្កាថ្មមើលត្រីនៅឯ Shimizu Island ពីយើងលេងនៅ Shimizu Island ហើយយើងក៏បានទៅលេងនៅ Secret Lagoon អូខេឥឡូវយើងមកដល់ Secret Lagoon ស្អីគេនឹងហើយយើងអត់ដឹងថានៅណាស្អីគេទេតែបើថាខាងក្នុងនោះវាមានកន្លែងដល់ចូលអញ្ចឹងណាហ្នឹងហើយតែឲ្យតែយើងទៅមើលទាំងអស់គ្នាឥឡូវខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលថានៅក្នុង Secret Cave ហ្នឹងមានអីគេគេប្រាប់ថាជាអាងទឹកអាកំបាំងហើយពេលដែលយើងបានទៅដល់វាលែងខ្លាំងជាអាងទឹកអាកំបាំងហើយព្រោះយើងស្គាល់គ្រប់គ្រប់គ្នាហើយហើយតាមរយៈ tour guide គាត់បានប្រាប់ថានៅក្នុងហ្នឹង 90% នៃទឹកគឺជាទឹកនោមព្រោះមនុស្សវាច្រើនចូលចិត្តទៅនោមនៅក្នុងហ្នឹងយើងក៏បានទៅលេងនៅក្នុង tour C ប៉ុន្តែសោកស្ដាយយើងអត់បានយក GoPro ទៅថតជាងយើងបានតែប្លង់ទេសភាពស្អាតស្អាតពីលើមេឃតាមរយៈ drone ដ៏តូចស្រស់ស្អាតរបស់ប៊ុនលេងហ្នឹងតែម្ដងអញ្ចឹងតាមអ្នកនរគ្នាមើលឃើញហ្នឹងគឺថា Martin Lock Strange ស្អាតខ្លាំងជាមួយនឹងទេសភាពប្រជុំដដោយកោះជុំវិញមើលទេសភាពពីលើកំពូលប៉មនឹងការញ៉ាំអាហារថ្ងៃត្រង់ហើយស្ដាប់សំឡេងទឹកសមុទ្រអូអ្នកនរគ្នាបើសិនខ្ញុំនិយាយប្រាប់អ្នកនរគ្នាគឺថាពិតជា relax ខ្លាំងមែនទែនហើយអ្នកនរគ្នាមើលទៅឃើញទេសភាពហ្នឹងគឺថាមានភ្នំមានអីអូហុយមើលតាម drone ទៅគឺថាអូចង់ហោះហើយចង់ចេះហោះដោយ drone ខ្លាំងណាអូខេបន្ទាប់ពីយើងដើរលេងធូហើយយើងក៏បានឆ្លៀតពេលជួលម៉ូតូដើម្បីជិះម៉ូតូដើរលេងតម្លៃ10ដុល្លារក្នុងមួយថ្ងៃចឹងពេលដែលខ្ញុំជិះម៉ូតូទៅហ្នឹងគឺនៅស្រុកហ្នឹងភាគច្រើនគេអត់ពាក់មួកសុវត្ថិភាពទេអញ្ចឹងពេលអ្នកនរនេះជិះម៉ូតូត្រូវតែពាក់មួកសុវត្ថិភាពប៉ុន្តែពេលខ្ញុំជួលម៉ូតូគេហ្នឹងគេអត់ឲ្យមួកសុវត្ថិភាពមកខ្ញុំអីចឹងទៅទើបពួកយើងអត់មានមួកសុវត្ថិភាពពាក់ហើយយើងបានជិះទៅដល់ណាក់ផាន់ប៊ីចដែលជាឆ្នេរខ្សាច់ភ្លោះហើយឆ្នេរនេះមានប្រវែង3គីឡូម៉ែត្រជាមួយនឹងទឹកសមុទ្រដ៏សថ្លាវាមានចម្ងាយប្រហែលជា15គីឡូម៉ែត្រពីក្រុង El Nido យើងឃើញថាឆ្នេរខ្សាច់នៅលើហ្នឹងសមែនប៉ុន្តែបើប្រហែលមើលពីក្រោមទៅគឺថា
ដូចចាញ់កោះរងរបស់យើងឯងប៉ុន្តែបើសិនជាមើលពីលើដ្រូនមកទើបឃើញថាស្អាតចឹងបន្ទាប់ពីយើងចេញពីណាក់ប៉ាន់បេជាងក៏បានធ្វើដំណើរទៅ El Nido Zip Line ដែលជា Zip Line មួយគឺខ្មែរយើងហៅថាខ្សែរ៉កខ្សែរ៉កនោះហ្នឹងគឺមានប្រវែង750ម៉ែត្រគឺយើងជិះពីឆ្នេរ Las Cabanas Beach ទៅកាន់ Snakes Island តម្លៃដែលយើងជិះហ្នឹងគឺ500ពេសូម្នាក់គឺស្មើនឹង10ដុល្លារអូខេកាយ៉ូអូខេ sit down up your leg straight up your leg straight lean back all the way like that okay កាយ៉ូឯអ្នកដល់គ្នាពិតជាមិនស្ដាយលុយទេពេលដែលជិះគឺយើងទទួលបាន experience ថ្មីហើយវាក៏ជាលើកទី1ដែលខ្ញុំជិះខ្សែរ៉ក Diver 750ម៉ែត្រនឹងគឺថាសប្បាយមែនទែនមើលតែក្នុងវីដេអូហ្នឹងទៅខ្ញុំសើចតើអូខេកាយយកអូខេកាយយកសប្បាយផងអផងអូអូខេពិតជាសប្បាយខ្លាំងមែនទែនមក trip នេះ Hello ប៉ូ Hello sir អូខេកាយយកអូខេកាយយកអូខេកាយយកឡានកាយយកអូខេចឹងបន្ទាប់ពីយើងជិះ zip line ហើយអ្នកទាំងអស់គ្នាឥឡូវយើងដើរទៅវិញនៅខាងណោះដើរត្រូវដើរឆ្លងសមុទ្រអ្នកទាំងអស់គ្នាអើយ my god អើយអូខេអ្នកទាំងអស់គ្នាចឹងឥឡូវមើលថាទេសភាពស្អាតមែនតើហើយអ្នកទាំងអស់គ្នាប្រហែលជាឃើញខ្ញុំផុសរូបពីទេសភាពក៏ដូចជាកន្លែងដើរលេងផ្សេងផ្សេងច្រើនណាស់ត្រូវទេខ្ញុំឡាត់ថាខ្ញុំប្រើអ៊ីនធឺណិតអីគេគឺថាខ្ញុំប្រើអ៊ីនធឺណិត unlimited data roaming របស់ Cellcard ចឹងឥឡូវសើខាតមាន unlimited data roaming ហើយចឹងពេលដែលអ្នកអរគ្នាទៅដើរលេងនៅស្រុកក្រៅមិនចាំបបាក់តែញស៊ីមរបស់គេអស់លុយតែញស៊ីមហើយប្រើអ៊ីនធឺណិតអត់មាន unlimited ព្រោះប្រទេសខ្លះតាមខ្ញុំដឹងគឺអត់មាន unlimited package ទេដោយប្រទេសហ្វីលីពីននឹងជាដើមតម្លៃគឺចាប់ពី2ដុល្លារឡើងទៅចឹងអ្នកអរគ្នាអាច enjoy ជាមួយនឹងការប្រើប្រាស់ក៏ដូចជាបរិះរੂបបើហើយដូចឃើញខ្ញុំហ៎ខ្ញុំហោះតាម story របស់រូបហើយរហូតហើយ online 24ម៉ោងឬ24ម៉ោងហ្មងអញ្ចឹងគឺថាអត់ខ្លាចយើងអស់ data ទេគឺ unlimited តែម្ដងពេលណាទៅស្រុកក្រៅអីចឹងអាចសាករមើលបានណាហ្នឹងហើយហើយ link ដែលតាក់ទងជាមួយនឹង roaming ហ្នឹងគឺមាននៅក្នុង description ហ្នឹងតែម្ដងមិនបាច់បាក់ប្រើ sim គេដាក់ sim តែកាតមួយប្រើបានបណ្ដោយឥឡូវទៅទឹកជោគខ្លួនដែរបណ្ដោយយេអូខេអ្នកនាងវីដេអូរបស់យើងមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកនាងនឹងទទួលបានបទពិសោធន៍ល្អៗក៏ដូចជាសប្បាយជាមួយនឹងប៊ុនលេងបើសិនអ្នកនាងចង់ទទួលបានបទពិសោធន៍សប្បាយសប្បាយដូចប៊ុនលេងគឺទៅខ្លួនឯងទៅដឹងហើយពេលអ្នកនាងធ្វើដំណើរ complex per cell card unlimited data roaming ចាប់ពី2ដុល្លារឡើងទៅអរគុណអ្នកនាងដែលតាមដានទស្សនាវីដេអូមួយនេះបើសិនជាចិត្តកុំភ្លេចចុច like ចុច share ជួបគ្នានៅវីដេអូក្រោយទៀតសម្រាប់អ្នកនាងបាយបាយ